គណបកប្រជាធិបតេយ្យនៅរដ្ឋកាលីហ្វ័រញ៉ាកំពុងមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះលទ្ធផលនៃការស្ទង់មតិបឋមសម្រាប់ការបោះឆ្នោតអភិបាលរដ្ឋបន្ទាប់ពីបេក្ខជនមកពីគណៈសាធារណរដ្ឋចំនួន2រូបគឺលោក Chad Bernco និងលោក Steve Hilton បានឡើងមកឈរនៅលំដាប់កំពូលស្ថានភាពនេះបានបង្កើតជាក្តីបារម្ភថាប្រព័ន្ធបោះឆ្នោតរបស់រដ្ឋកាលីហ្វ័រញ៉ា Jungle Primary ដែលអនុញ្ញាតឲ្យបេក្ខជនទទួលបានសម្លេងឆ្នោតច្រើនជាងគេពីរូបដំបូងឡើងទៅវគ្គបន្តដោយមិនគិតពីបកអាចនឹងធ្វើឲ្យបេក្ខជនបកសាធារណរដ្ឋទាំងពីររូបទទួលបានឱកាសប្រកួតគ្នានៅវគ្គផ្ដាច់ព្រាត់រនាខែវិច្ឆិកាដែលជាការគំរាមកំហែងដល់ការគ្រប់គ្រងអំណាចផ្ដាច់មុខរបស់បកប្រជាធិបតេយ្យឲ្យក្នុងរដ្ឋនេះអស់រយៈពេលជាច្រើនទសវត្សរ៍លោក Chad Bernco ដែលជាមេប៉ូលីសប្រចាំ County Riverside និងជាបេក្ខជនអភិបាលរដ្ឋបានរិះគន់យ៉ាងចាស់ដៃថាការភ័យស្លន់ស្លោរបស់បកប្រជាធិបតេយ្យគឺជាលទ្ធផលនៃបរាជ័យជាច្រើនទសវត្សរ៍ក្រោមការដឹកនាំរបស់ពួកគេលោកបានសង្កត់ធ្ងន់ថាបញ្ហាមិនមែនស្ថិតលើការខ្វះបេក្ខជនឡើយប៉ុន្តែគឺដោយសារគោលនយោបាយរបស់បកប្រជាធិបតេយ្យឲ្យមិនបានជួយអ្វីដល់រដ្ឋកាលីហ្វ័រញ៉ាទាល់តែសោះតាមលទ្ធផលស្ទង់មិត្តលោក Steve Hilton នាំមុខគេក្នុងអត្រា17តាមពីក្រោយដោយលោក Bernco និងលោក Eric Swalwell ក្នុងអត្រា14ស្មើគ្នាខណៈដែលបេក្ខជនបកប្រជាធិបតេយ្យយកទៅទៀតហាក់មានសន្ទុះខ្សោយជាងបេក្ខជនគណបកអត្រាគាំទ្រស្ទង់មិត្ត Steve Hilton សាធារណរដ្ឋ17 Chad Bernco សាធារណរដ្ឋ14 Eric Swalwell ប្រជាធិបតេយ្យ14 Katie Porter ប្រជាធិបតេយ្យ12 Tom Steyer ប្រជាធិបតេយ្យ9ទោះបីជាមានការបដិសេធពីថ្នាក់ដឹកនាំបកប្រជាធិបតេយ្យមួយចំនួនដែលចាត់ទុកលទ្ធភាពនៃការឈ្នះរបស់បកសាធារណរដ្ឋថាជារឿងមិនសមហេតុផលក៏ដោយក៏លោក Bernco នៅតែជឿជាក់ថាអ្នកបោះឆ្នោតនៅកាលីហ្វ័រញ៉ាកំពុងស្វែងរកការផ្លាស់ប្ដូរដែលប្រកបដោយភាពស្មោះត្រង់និងតម្លាភាពប្រសិនបើបកសាធារណរដ្ឋពិតជាអាចដណ្ដើមបានតំណែងអភិបាលរដ្ឋមែននោះនេះនឹងក្លាយជាជ័យជំនះលើកដំបូងរបស់ពួកគេចាប់តាំងពីលោក Arnold Schwarzenegger បានចាកចេញពីតំណែងក្នុងឆ្នាំ2011